បាទសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាបាទត្រឡប់មកជួបជាមួយនឹងខ្ញុំបាទសាច់ជាថ្មី MMO YTK បាទហើយខ្ញុំចេញវីដេអូថ្ងៃនេះគឺចង់មកចែកអ្នកទាំងអស់គ្នានឹងដោយសារតែខំនេះគឺខ្ញុំអត់បានដែលបានលេងទាំងអស់គ្នាគឺជាបាទខ្ញុំទុកចោលណាដោយសារវាជា account តូចរបស់ខ្ញុំហើយក៏វាមិនសូវជាស្អាតណាស់ណាដែរអ្នកនរគ្នាបាទមកល្មមដល់គ្នាអាចយកទៅលេងបានចឹងណាហ្នឹងហើយហើយមួយរយៈនេះខ្ញុំមិនបានចេញវីដេអូទេខ្ញុំខានធ្វើវីដេអូលើ channel នេះបាទរយៈពេល3ឆ្នាំហើយដែលខ្ញុំខានធ្វើវីដេអូនៅលើ channel MMO YTK នេះអត់ដឹងថាមានបងប្អូនណាគាត់នៅចាំខ្ញុំបានខ្លះទេបាទអញ្ចឹងគឺកុំឲ្យខាតពេលវេលាយូរយើងចូលទៅមើល skin ភ្លើងក៏ដូចជាអាវនៅ account របស់គ្នាហ្នឹងហើយហើយជា account នេះគឺខ្ញុំចែក free ឲ្យអ្នកនរគ្នាទេគ្រាន់តែអ្នកនរគ្នាធ្វើការ chat ចូលក្នុង Telegram របស់ខ្ញុំមកហ្នឹងហើយអឺបើសិនជាអ្នកនរគ្នា chat ចូលបានមុនគឺខ្ញុំឲ្យអ្នកគ្នាមុនហ្នឹងហើយបើសិនជាអ្នក chat មកក្រោយគឺអត់ហើយហើយហ្នឹងជាមួយនឹង account នេះផងដែរគឺមាន level 55ហ្នឹងហើយ OK level 55ហើយវាមិនទៅជាអេណាណានេះទៅមុំលេងមាន account លេងអាចយក account នេះទៅលេងបានហើយ OK ឥឡូវខ្ញុំចូលទៅមើល skin អាវអ្នកគ្នាចឹងមានសារតែ account ហ្នឹងគឺ account វាតូចមែនតើអ្នកនេះនេះយើងបាទអឺដោយសារតែខ្ញុំអត់ធ្វើបានលេងណាហ្នឹងហើយ OK ចឹងមើលទាំងអស់គ្នាទៅនេះបាទជាស្រ័យមកដោយសារតែវាពាក់តិចតែហើយបើមានបានលេងបានទៅទៅទោះបាទ OK ជាមួយនឹងមួកយើងមានចំនួន32បាទបាទនេះអានេះយើងមានចំនួន15ហើយមុខបាទមុខយើងមានចំនួន11អាវយើងមានចំនួន50បាទជាមួយនឹងខយើងមានចំនួន41បាទហ្នឹងហើយស្បែកជើងយើងមានចំនួន30 OK ណាអរគ្នាវាអត់សូវជាលយប្រហែលទេប៉ុន្តែសម្រាប់អ្នកដែលគាត់អត់មាន account លេងគឺអាចយក account ទៅលេងបានបាទហ្នឹងហើយអឺចំនួន style រំគឺយើងមានចំនួន10បាទ10 style រំណាបាទជាមួយនឹងអឺបាទជាមួយនឹងកតាមយើងមានចំនួន15បាទនេះសាកសពយើងមានចំនួន28ឆាត់យងយើងមានចំនួន23បាទស្គីយើងមានចំនួន30បាទនេះគាត់មានអាចយកទៅលេងបានខ្ញុំចែក free ទេបាទចឹងអ្នកគ្នាអាចមើលតាមនឹងបានគឺថាតែមានអីច្រើនទេហ្នឹងឯង OK បាទនេះអឺ Lambo យើងមានចំនួន Lamborghini យើងមានចំនួន3តូយើងមានចំនួន4បាទអានេះយើងមានមួយទេអត់មាន skin ទេណាអានេះផងដែរបាទចឹងអ្នកមើលតាមហ្នឹងទៅបាទខ្ញុំអឺអត់ដឹងនិយាយថាម៉េចទេព្រោះខានចេញវីដេអូយូរចឹងវាពិបាកនិយាយចឹងអ្នកនរគ្នាអាចយកទៅលេងបាននឹងចែកគ្នាសម្រាប់អ្នកគាត់គឺ chat មកក្នុង Telegram ឲ្យខ្ញុំបានមុនណាខ្ញុំជួយមើលខ្ញុំក៏ភ្លើងមកនេះអឺអ្នកខ្ញុំមើលទៅគឺវាអត់មានអីលុយទេគាត់នៅវាបើសម្រាប់អ្នកដែលគាត់អត់មាន account លេងណាខ្ញុំចែកឲ្យគាត់មាន account លេងហើយបើអ្នកដែលគាត់មាន account លេងហើយគឺ OK គាត់ចង់យកក៏បានដែរតែ chat មកខ្ញុំមុនគឺខ្ញុំឲ្យឯងអឺព្រោះ account ខ្ញុំមានសល់តែមួយណាហើយខ្ញុំដូចជាមានសល់ account មួយទៀតអ្នកគ្នា account ហ្នឹងគឺ level 56 level 56ប៉ុន្តែ account ហ្នឹងគឺវា ban ពេជ្រអ្នកគ្នាវា ban ពេជ្រ97ពេជ្រណាដោយសារខ្ញុំអត់បានលេងហ្នឹងខ្ញុំអត់បានបុកវាយកមកវិញទេព្រោះវា OK វា account ហ្នឹងគឺវាកៅតិចដែរទេអ្នកគ្នាតែ account ហ្នឹងគឺវាមានកៅសេរីចាស់ច្រើនបាទអើវាតិចទេប៉ុន្តែវាមានជាមួយអើសេរីចាស់ហ្នឹង OK អ្នកគ្នាមើលទៅគឺអត់មានមានទេមានប៉ុណ្្នឹងទេបាទបាយសម្រាប់អ្នកដែលគាត់ចង់បានអាច chat ចូលមកក្នុងនៅ Telegram របស់ខ្ញុំបានខ្ញុំនឹងដាក់កន្លែង scan អ្នកគឺ scan បាទហ្នឹងហើយអ្នកគ្នាមើលទៅបាទគឺមានតែប៉ុណ្្នឹងអត់មានអីច្រើនទេព្រោះខោនេះគឺខ្ញុំទុកចោលយូរណាស់អ្នកខ្ញុំមើលថាហូចេញមកចែកអស់នេះយូរហើយប៉ុន្តែខ្ញុំអត់ហ៊ានចេញមកណាដោយសារតែខោនេះគឺវាបតពេកហ្នឹងហើយឥឡូវគឺមានតែប៉ុណ្្នឹងទេនេះគឺបានគឺអាចតមកខ្ញុំបានហ្នឹងហើយអាច chat មកខ្ញុំឲ្យ free តែម្ដងអឺបញ្ជាក់សម្រាប់តែអ្នក chat មកបានមុនទេហ្នឹងហើយបើអ្នក chat មកក្រោយគឺអត់ដែរអ្នកគ្នាពូខ្ញុំមិនមាន account សល់ទេអញ្ចឹងជាមើលប្រហែលជា2ថ្ងៃទៀតឬក៏ស្អែកខាងស្អែកហ្នឹងខ្ញុំនឹងធ្វើការអឺចែកជាមួយនឹង account ដែលថា ban ពេជ្រណាអ្នកគ្នាព្រោះអ្នកគ្នាអាចចូលទៅបុកម៉ាឡាលេងទៅព្រោះវាសបូកអោសេរីចាស់ដែរអ្នកគ្នា ឥឡូវវីដេអូយើងក៏មានតែប៉ុណ្្នឹងទេបាទខ្ញុំនឹងដាក់ចឹងអ្នកគ្នាអាច scan QR code ដែលខ្ញុំដាក់ឲ្យនៅលើវីដេអូនេះណាបាទចឹងគឺអស់ហើយអ្នកគ្នាបាទអរគុណច្រើនសម្រាប់ការទស្សនានេះលឿនលឿនមកនេះយើង account មានតែមួយទេបាទជួបគ្នានៅវីដេអូក្រោយបាទជាមួយនឹងវីដេអូថ្មីរបស់ខ្ញុំបាទបាទសូមអរគុណអ្នកគ្នា។